ខ្ញុំណាណែកុកទីមនឹងមកជាយ៉ាងម៉េចទៅហាយកមកហួយទឹកបានហើយអូអាយធ្វើស្អីហាលឿនណាអូយបានទេខ្ញុំវាកាងគុយប្រដាប់លេងបែបនេះទេអាគឺឈប់យ៉ាងម៉េចទៅអាយបន្ធូរដៃទៅវាឈប់ហើយបន្ធូរដៃអើអញ្ចឹងខ្ញុំអោបឯងហើយតាប៉ាត់មានមិត្តភក្តិប្រសាមែនឯងនិយាយថាម៉េចគ្មានអីទេខ្ញុំពីតូចដល់ធំរស់នៅលើភ្នំក្រៅពីលោកគ្រូតៅមនុស្សអីក៏ខ្ញុំមិនដាល់ស្គាល់ដែរអញ្ចឹងមិនប្រសើរទុកព្រួយស្អីក៏គ្មានដែរសុភមង្គលដល់ហើយមែននេះខ្ញុំមិនដឹងផងលោកគ្រូឯងគ្មានប្រាប់ឯងទេហ៎អីធ្វើស្អីនឹងលើកមុនឯងបានថាបខ្ញុំលើកនេះខ្ញុំថាបឯងវិញណាអញ្ចឹងឯងថាបខ្ញុំខ្ញុំថាបឯងថាបទៅវិញទៅមកពេលណាទើបជាប់ទៅហ៎ដល់ហើយអឺចុះទាំងអស់គ្នាតើទៀកពុះមេជ្រែកអាកាសណែប៉ាយិនភីនៅទីនេះដូចគ្មានស្អីល្អសោះសិតតែដុំថ្មថ្នាក់ប្រាសាទជាស្អីទៅមិនមែនមកដុំទេគឺមកសាត់ណាពួកយើងកំពុងរងដាក់ខ្លួន1000ឆ្នាំដើដើក្រែងនៅក្នុងទឹកតើហើយដាក់អស់នោះមិនសាពឹសមិនបានទេយិនចុកនៅខាងលើគ្មានអីដែលថាមើលដាក់មិនឃើញទេគុកហោះនៅខាងលើខ្ពស់យ៉ាងហ្នឹងធ្វើម៉េចមើលដាក់ឃើញទៅម្យ៉ាទៀតកន្លែងនេះក្តៅម្លឹងដាក់អីក៏ងាប់អស់ហើយដែរខ្ញុំប្រើប្រាស់ក្បាច់ទុនភ្លេងមកខំឲ្យវាចេញមកអញ្ចឹងឯងឡើងទៅលើខ្លួនឯងតើត្រូវឡើងទៀតហ៎ដាច់ខាត់កំអប់កោវាណាខ្ញុំមិនអប់ទេតើខ្ញុំដល់ម្លឹងផងស្បាយមែន